ជំរាបសួរដល់បងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតស្វាគមន៍មកកាន់ការរៀនភ្លេងជាមួយសីហាខ្ញុំមេរៀននៅអឺវីដេអូនេះដូចជាខ្ញុំបានសន្យាជាមួយនឹងបងប្អូនកាលពីវីដេអូមុនអញ្ចឹងវីដេអូនេះគឺជាការមួយដែលយើងបន្ទាប់ពីយើងរៀនហើយរបៀបនៃការដែលយើងស្គាល់សំឡេងកន្លះទាំង3ដែលយើងបានរៀនជាមួយគ្នាពីមេរៀនមុនហើយសំឡេងកន្លះពួកយ៉េពួកបេម៉ុលនិងសំឡេងកន្លះពីធម្មជាតិនេះយើងបានរៀនហើយអញ្ចឹងដែលខ្ញុំបានសន្យាមួយបងប្អូនថាពេលដែលយើងចូលវីដេអូថ្មីគឺជាវីដេអូដែលយើងបង្ហាញអំពីការដែលយើងរាប់រកណោតទាំងសំឡេងកន្លះពីធម្មជាតិសំឡេងកន្លះអឺ yes និង bemol យើងនឹងរាប់បង្ហាញឲ្យឃើញនៅលើដងហ្គីតាណាបងប្អូនណាអញ្ចឹងបងប្អូនអាចងាកមកខាងនេះអានេះដងហ្គីតាខ្ញុំទុំតគូហើយ មិនដឹងថាបងប្អូនមើលអាចស្អាតជាងអឺ